ស្ថិតនៅរាត្រីថ្ងៃ12កើតខែបោះជាកម្មវិធីបិណ្ឌបញ្ចុះខណ្ឌសីមារាត្រីនេះគឺជារាត្រីសម្ដែងប្រព្រឹត្តចូលកម្មវិធីបិណ្ឌជាពិសេសទៅទៀតនោះគឺកម្មវិធីមួយដែលយើងនឹងកម្រនឹងបានធ្វើជូនចំពោះបុគ្គលថាថាវលភបុគ្គលដូចជាប្រឧបជាក្នុងឱកាសនេះឲ្យឈ្មោះថាបិណ្ឌចម្រើនប្រច័នថ្វាយប្រគេនចំពោះប្រទេសជាប្រគុណឥន្ទបញ្ញោតេជសំណាងប្រងជាប្រចាំអធិការវត្តសុវណ្ណកន្តវេរីរង្សីហើយវត្តសុវណ្ណកន្តវេរីរង្សីប្រែកទុងក្នុងនោះគឺជាប្រឧបជានៃវត្តទាំង3គឺវត្តសុវណ្ណកន្តវេរីរង្សីប្រែកទុង1និងវត្តបាទុំប្រជុំនាទីអូជោគ1និងវត្តសុវណ្ណកន្តវត្តសុវណ្ណិក្រូត1អញ្ចឹងគឺប្រងជាប្រឧបជាថ្ងៃនេះគឺសុខកន្តទាំងឡាយអន្តេវសិកសតវិរិទ្ធប្រសង់នឹងក្រហោះបានរៀបចំកម្មវិធីបានចម្រើនប្រច័នប្រកេនដល់ប្រឧបជាសូមថ្វាយបង្គំអរគុណដល់បានបដិជនប្រឧបជាហើយទីព្រះអង្គបច្ចាវាងវត្តមន្តកងនេះសិនមន្តប្រឧបជាកងអរខំវាសនាសូមព្រះរាជបុគ្គលទីរបស់ហើយតំកោតំណាងកម្មការសង្ឃរៀបចំនៅកម្មវិធីបានរបស់ខណ្ឌសីមាហើយតំណាងកម្មការជំនិតរៀបប្រសាងអបអរសាទរទាំងអស់ជើងមកនៅកៅចំណោះក្នុងក្រុមប្រពៃជាក្តីគឺរាត្រីដំបូងពិធីសូមប្រកាន់ថ្វាយព្រះរាជប្រពៃជាយើងហើយមានព្រះពិធីផ្សេងតាំងអតនតិចកោប្រតិស្ថានរបស់ព្រះអង្គជាពិសេសជាប្រកិតអស់ដល់ព្រះអង្គមានរូបភាពទៀតនៅប្រាកដព្រះអង្គបានផ្ដល់នូវចិត្តទៀតមួយអស់ក្រុមបងបងក្រុមអង្គតែនេះគឺដាក់នេះទៀតតែក្រុមបងរៀបចំណាស់ហើយបងមុខនោះរៀបចំតាមមុខប្រការខាងមុខដែររៀបលេងបាញ់នោះរៀបទៀតទៅនេះដែរតែសពយើងធ្វើសំកងចោះគ្រូចាត់ប្រងអត់ធ្វើជាបំរើជាដែលព្រះអង្គបានមិនបានខំបានបានកងលើអាសនៈអត់កិត្តិយសជាពិសេសជាមហាកិត្តិយសមួយនៅក្នុងមហាសាមបញ្ចកខណ្ឌសីមាសូមអរគុណឥឡូវប្រសងព្រះអង្គទាំងអស់ទៅបីកងនៅទីកន្លែងណាក៏ដោយក៏សូមអរគុណឥឡូវមកកាន់មហាសាមបងបបាយាយើងរៀបចំនៅកម្មវិធីសំណងចម្រើនប្រចាំផ្លែព្រានដល់ប្រពជាអាកណងរាត្រីមិនដំបូងយើងសូមចម្រើនពរជ័យចំពោះគណៈកម្មការវត្តគណៈកម្មការវិញអាកណងឆ្លោះអត់នៃប្រពជាបង្កាយរកាផ្ដល់ឲ្យសាស្ត្រចំណោះជើងវត្តនៅក្នុងក្នុងឆ្លោះក្តីដែលបានហើយជាពិសេសប្រសងទៅព្រះអង្គក៏ត្រង់ចំណោះជាពិសេសគណៈកម្មការបំផងអស់សូមនិមន្តនឹងអញ្ជើញមកកាន់មហាសាមបដើម្បីយើងរៀបចំកម្មវិធីនៃព្រៃមកកំងសូមមកប្រាប់ប្រចាំព្រះវិញ្ញាណប្រជាទាំងសូមជិះរារ៉ាមកទីទាំងប្រុសប្រសិទ្ធភាពនៃប្រជាដែលយើងព្រះអង្គក៏បានយូរប្រហែលទេជាងនេះដោយអាស្រ័យព្រះអង្គមាន
ានរូបភាពធៀបផងហើយទៀននឹងគឺដោយអាស្រ័យឯកភាពពីគណៈកម្មការប៉ុនហើយសកម្មនៅក្នុងក្រុមអបក្តីក៏បានសម្រេចរៀបចំពិធីបន់ចម្រើនចិត្តប្រាជ្ញាធម៌ពិសេសដល់យើងយើងសូមអរគុណបានផ្សំព្រះអង្គទាំងអស់ដើម្បីកងនៅទីកន្លែងណាក៏ដោយញាតិញោមពុទ្ធបរិស័ទនៅក្នុងបណ្ដាលោកសរណកម្មការីរងសេដ្ឋមូលបាទឯកាលទំនោះក្នុងទំនោះបាទឯកាលសូមអរគុណនិមន្តព្រះអង្គគ្រូទាំងអស់និមន្តមកចូលកម្មមហាសាលបានគណៈកង3ជួបបាទឯកង3ជួបបាទឯងគាត់បានកង3ជួបបាទឯគណៈមិនកង3ជួបសិនគ្រូផងលាវចាំរៀបឡើងសាលផលក្រោយគណៈមិនកង់ខាងលើសិនអញ្ចឹងសូមអរគុណនិមន្តឥឡូវសូមផ្ទៃតោដោយកន្លែងចង្អៀតសូមអរិទ្ធនិមន្តប្រតិសជាទាំងអស់និមន្តអាតោកៅអីជុំវិញសិនអាតាមន្តគូចាគូចាទាំងអស់មកឡើងមកឡើងមកឡើងបងមកឡើងសូមអរិទ្ធនិមន្តគូចាទាំងអស់តែនិមន្តចាំតោអីសាទៅលងមកអរគុណចាស់ទៅចាស់បងមកឡើងមកឡើងមកឡើងកាន់មកអាសនៈដែលរៀបចំហើយថាខ្ញុំគណៈសូមនិមន្តប្រតិសិកាទាំងអស់វត្តដែលបាននិមន្តចូលមករួមហើយកម្មវិធីសូមនិមន្តព្រះគ្រូสบายไอ้ฮะสบายเอ้ยสบายเอ้ยสบายให้เหมือนกันมาไว้รู้ดังสมานิมันประติสิจาครูองค์คงกายจัดเจงตามคณะกรรมการยึดยึดจำคุณอยู่ตาเนาะสมขอขึ้นจังหวะกระซองยืนทางตรอยคือអសម្ដែងពីគុកសម្ដែងនេះគឺយើងរៀបចំទីទៀតគឺគណៈនឹងរៀបចំហើយប្រសងរៀបចំហើយចំពោះតាតាញាយញាយទាំងអស់ដែលបានជួយមកនោះគឺមិនឡើងទេមិនឡើងទេគឺតែជុំវិញប្រសងដែលយើងខ្ញុំរៀបចំត្រាតាទីលជាសេនាសនៈហើយណាហើយប្រសងជួយទេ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 លោកអនឡាញហ្នឹងតែការរៀបចំនេះតាមសបាយនេះនិយាយដោយទឹកប្រទេសរបស់ប្រជាជាតិយើងក៏អង្គមានពលាភៀនក្នុងកាយមែនក៏ប្រទេសយើងរៀបចំរបស់អង្គមានការស្វាយអេមនេះមួយទៀតហើយសូមស្វាគមន៍និមន្តព្រះគ្រូបាទីវត្តចំថាភ្នំពេញនៃទីគិនបញ្ចោពីការវត្តភ្នំគោនៃទីគិនបញ្ចោពីការវត្តភ្នំព្រីហើយសូមបងនិមន្តខំសង្ឃាសនាអាចារ្យអាឡៃសិនជាងទៅតាមសំរៀបចំតាមសម្រួលហើយក្រុមវិធីនេះគឺខ្ញុំតាអាធម៌ភាបើថាកម្មវិធីនេះយើងនឹងរៀបចំរយកម្មតាមប្រពៃណីការស្រួលទៅតាមដំណើរការរបស់យើងគឺយើងកាត់ចែងទៅតាមដំណើរឲ្យបានងាយស្រួលចាសសบายកាត់សូមបងប្អូនពុទ្ធបរិស័ទដែលជាសាគតទាំងអស់សូមជាចូលមកកាន់មហាសាលបានច្រើន
ដើម្បីយើងនឹងរៀបចំមើលក្នុងកម្មវិធីថារាត្រីនេះមានអ្វីខ្លះចំណុចទី1ចំណុចទី2យើងនឹងរងចាំស្ដាប់នៅទូរនាទីការងាររបស់យើងដែលប្រព្រឹត្តទៅថ្ងៃស្អែកនេះនៅថ្ងៃស្អែកនេះយើងមានកម្មវិធីយ៉ាងណាទៀតអានេះយើងស្ដាប់បានទាំងអស់គ្នានេះយើងជាចូលទៅយើងស្ដាប់បានទាំងអស់គ្នាហើយថាបើយើងទីឈរនៅខាងក្រៅយើងក៏មិនអាចដឹកបានការងារនៅថ្ងៃស្អែកទាំងមិនដែរហើយសេនីតាតាថាកម្មការវត្តជិតខាងជ្រៃភីឬក៏ប្រាក់កម្មការវត្តអូវែងចាំវែងថ្មីវិញសូមជាចូលដែរអរគ្នានិយាយតាមនៅចំណោះវត្តចំផ្សារគុំកដងមាសហើយជាដើមក៏សូមជាអរគ្នាចូលបើបានកកនឹងប្រសុំពវរណាទឹកចិត្តចំពោះយេតាសប្បុរសទាំងអស់ហើយចំពោះប្រសុំយើងទាំងអស់ដែលបានទទួលនេតិបម្រើការងារអរិយកាលប្រមាណថ្ងៃនេះខ្ញុំកណាសូមតំណាងគណៈកម្មការចាត់តាំងបានសូមនិមន្តព្រះអង្គគ្រប់ផងឡើងកាន់មហាសាលដើម្បីយើងខ្ញុំនឹងចាត់ចែងបែងវត្តទៅតាមទួលនេតិរបស់ព្រះអង្គធ្វើបម្រើការងារបួនបានល្អក្នុងចំណិចសំខាន់សំខាន់ជាសិលាខអពិតមែនបានមិនចោះខាងសីមានេះយើងក៏ជួបប្រដាសហើយយើងក៏បានឃើញជារឿយរឿយក៏ប៉ុន្តែចំណិចសំខាន់របស់វត្តនីមួយនីមួយស្រុកទីមួយនីមួយមិនមែនការបានប្រព្រឹត្តត្រឹមត្រូវឬក៏ដូចជាយើងទាំងអស់គ្នាត្រូវគ្នាទៅទេហើយចំណិចខ្លះទៅមានពេលការផ្សេងផ្សេងទីក្រុមចំណិចផ្សេងផ្សេងនេះហើយយើងខ្ញុំគណៈកម្មការចាត់តាំងមានលេខាធិការឧបវិជាក្នុងទីនេះមានលេខាធិការប្រាជ្ញសមាគមប្រសងស្រុករបស់យើងលេខាធិការអំដំប្រសាសមាគមស្រុកប្រោកបាននិមន្តចូលមករួមក្នុងកម្មវិធីចម្រើនប្រពរិទ្ធនេះហើយសូមនិមន្តប្រគ្រូចៅអធិការរងវត្តពោធិវង្សកំពង់ដូងព្រះអង្គនេតិជាអំដំប្រសាសមាគមស្រុកព្រះអង្គបាននិមន្តមកនៅប្រតិភិនបញ្ញោតិការវត្តទៅប្រមកលាសៀនភ្នំព្រីព្រះអង្គអង្គកម្មវិជាជាកម្មវិជាក្នុងកម្មវិធីបណ្ឌិតអរតនីនិមន្តព្រះអង្គដោយសេចក្តីគោរពព្រះអង្គជាកម្មវិជាក្នុងកម្មវិធីបណ្ឌិតចុកខាន់សីមាក្នុងឱកាសពិធីនេះគឺខ្ញុំប្រកាសអនាថាភាពក៏បានទូងសកលនៅកម្មវិធីជួនបានយើងក្នុងវិលាមក3ហើយក៏បានប្រកាសថាកម្មវិធីរាត្រីនេះមានមេចំណិចចំណិចទី1គឺយើងនិមន្តប្រសងចម្រើនបព្វរិទ្ធដើម្បីជាជ័យមង្គលនៃសេចក្តីសុខចម្រើនកម្មវិធីបិណ្ឌបញ្ចុះខាត់សីមាយើងរៀបរៀងនៅសេចក្តីឧបទ្រពចម្រើនទាំងឡាយកុំឲ្យកើតមានក្នុងកម្មវិធីនេះដើម្បីសេចក្តីសុខសេចក្តីចម្រើនចំណិចទី2គឺដោយការឯកភាពរបស់បដិជនលេខាប្រធានសមាគមបដិជនជាលេខាប្រសងនិងគណៈមន្ត្រីសំស្រុករួមជាមួយលើដោយអន្តេវិសេសគណៈកម្មការវត្តសុខន្ធវេរីរក្សីក៏ជាមាន Wi-Fi សុខន្ធវេរីរក្សីព្រៃទុំយើងមានថាហើយយក Wi-Fi ពីការប្រពន្ធជាយើងនេះព្រះអង្គក៏មានសុខភាពផងបានជាបានបរិពូឬក៏ដើម្បីជាបន្ទុំឬក៏សង្ឃមវារីពិធីចម្រើនបច្ច័យឲ្យព្រះអង្គក្នុងទីនេះ
គឺសូមធ្វើកិច្ចចម្រើនប្រចាំឲ្យព្រះអង្គឥឡូវចំណុចទី3គឺចង់រំលឹកចំពោះព្រះសង្ឃព្រះអង្គដែលទទួលនាមទីនេះហើយនឹងធ្វើកម្មវិធីឲ្យមានការយកច្បាស់ទួលនាមទីរបស់ខ្លួនបម្រើការងារដល់ព្រះប្រសង្ឃគុណស្រុកនេះប្រតិសេចាបច្ចោតិកាໃດព្រះសង្ឃស្ដាប់នាមទីនៅចំណុចនេះនេះគឺចំណុចសំខាន់ព្រះត្រីហើយនេះឯងហើយឥឡូវក្នុងពេលនេះក៏ឃើញតាគណៈកម្មការដែលទួលនាទីស្នូលសំខាន់សំខាន់ក៏មិនទាន់ឃើញមកដូចជាលោកគ្រូបណ្ឌិតតាចាសឹងឡំប្រិចតាចាតាភុខភួនបណ្ឌិតតាចាតិចែវជាដើមព្រមតាបណ្ឌិតតាចាដែលជាគណៈកម្មការស្នូលមិនទាន់បានអញ្ជើញមកផងជាងតាបណ្ឌិតទីកន្លែងណាអសុំជិញមកកាន់មហាសាលដើម្បីនឹងយើងនឹងរៀបចំកម្មវិធីអុយហូហែតបកាពេលនេះគឺប្រសងព្រះអង្គព្រះអង្គក៏បាននិមន្តមកឲ្យចូលរួមបានឲ្យច្រើនណាស់ហើយឥឡូវសូមផ្សាយទៅដល់គណៈកម្មការស្នូលដែលជាគណៈចាត់តាំងកម្មវិធីបានសំខាន់នឹងគឺថាជាមួយនឹងយើងខ្ញុំនេះក្នុងទីនេះមានប្រសងហើយប្រសងជាប្រធានកម្មវិធីបាននឹងមានប្រតិភិកិនរបស់ឧបជាហើយបន្ទាប់នេះមានប្រតិភិកិនប្រធានសមាគមស្រុករបស់យើងអញ្ចឹងគឺត្រង់ម្លេះនេះហើយហើយនៅចំណិចនេះគឺប្រសងយើងក៏បាននិមន្តមកហើយតែចំពោះកម្មការយើងក៏បានលើហើយសូមអញ្ជើញមកប្របានរស់រនដើម្បីចូលរួមក្នុងកម្មវិធីនេះឯងឥឡូវពេលនេះគឺមិនតាន់ចេញកាត់អញ្ជើញចូលមកដល់បើមកហើយសូមអញ្ជើញឲ្យបានរួមរាល់តិចដើម្បីយើងនឹងប្រកកម្មវិធីហើយកម្មវិធីរៀបត្រីនេះខាងដើមខ្ញុំបានចូលរួមកម្មវិធីបានចម្រើនប្រជាគមនិងប្រធានដល់ប្រពជាគ្រប់ព្រះអង្គថាប្រពជាវត្តសវណ្ណកន្តវិរិរង្ស័យរៀបត្រីនេះគឺសំដែងប្រព្រឹត្តចូលបានហើយជាពិសេសទៀតគឺសំដែងប្រព្រឹត្តហើយនឹងពពការីចិត្តរបស់យើងសំដែងប្របរិទ្ធចម្រើនប្រច័ន្ទរបស់យើងបានគេថាទៅកាន់លោកខាងមុខឧបជាចំណិតទី2យើងនឹងធ្វើកិច្ចនមស្ការបរតនាប្រាយរួចហើយយើងបែរប្រផាកដាក់ប្រណិតចំពោះនិមន្តបដិជ្ជប្រគិនពឧបជាយើងកងលើសង្ឃាសនៈហើយយើងជាកូនជាចៅជាសះគន់ទាំងឡាយជាពុទ្ធបរិស័ទជាប្រសងនឹងព្រះតេជខ្មាតោចំពោះព្រះអង្គហើយរួចហើយទុកាអាចារ្យនឹងព្រះតេជសមាធិនៃកសិលហើយនិមន្តប្រសងចម្រើនបព្រឹតហើយថ្ងៃនឹងចម្រើនសំដែងប្រព្រឹត្តចូលកម្មវិធីបញ្ញចខន្ធសីមាចំណុចពិសេសទៀតគឺបញ្ញចម្រើនប្រច័នប្រគេនដល់ប្រឧបជាអឺរបស់បងណាអញ្ចឹងនៅនោះត្រេកអររីករាយអនុមោទនាកម្មវិធីអនុមោទនាថ្ងៃបានចម្រើនប្រច័នប្រគេនប្រឧបជាផងអធិការរងវត្តពុទ្ធិវងកំពង់ដូងគឺបានជាមួយនឹងលេខាបច្ចោតិកាវត្តត្រីភេប្រងនឹងប្រកាសឬក៏ផ្ដែផ្ដាំនេតិកិច្ចការងាររបស់យើងយ៉ាងណានឹងមិនបានល្អហើយក្រោយពីនេះទៀតក៏សូមវាតបផ្នែកចាប់ប្រគុណប្រធានសមាគមស្រុកព្រះអង្គនឹងមានការផ្ដែផ្ដាំកិច្ចការងារចំណេញខ្លះៗក្នុងកម្មវិធីបាញ់របស់យើង
ហើយថាខែស្អែកនេះយើងនឹងរៀបចំវិធីបន្តទៅទៀតនិងយើងខ្ញុំនឹងប្រកាសមានកម្មវិធីយ៉ាងណាយ៉ាងណានឹងសូមលេខាធិការប្រកាសជូនដំណឹងនៅខែស្អែកតទៅទៀតអានេះគឺពឹកកងវិលណាយើងនឹងធ្វើវិធីកម្មវិធីកាត់សេកូមានតំណាងនិមន្តជាចូលមករួមយ៉ាងច្រើនទីនថាក្នុងឱកាសនេះសូមបងប្អូនជាពុទ្ធបរិស័ទយើងទាំងអស់ដែលបានវិធីចូលមករួមក្នុងឱកាសនេះហើយបានជ្រាបជាបរិមានឥឡូវលោករាជគុណបច្ចោតិកាវត្តអតិពមង្គលជាភ្នំព្រីព្រះអង្គក៏មិនតាន់បាននិមន្តមកផងហើយគណៈកម្មការយើងបានលើហើយសូមជួយមកលោកតាសឹងឡំនៅទីណាដែលកាច់មិនតាន់បានលើហើយជាទៅតាក់នេះមិនដឹងប្រទេសក៏បានលើហើយសូមជួយឡើងកាត់មហាសាលនាមយើងនឹងជួបជុំនៅចាំលោកតាសំខាន់សំខាន់ទាំងប្រមាណរូបនេះហើយសូមពឹងទៅដល់លោកគ្រូទាំងអស់ដែលគឺជាទីចំពិធីសិលាផលខាងក្រៅចំពោះញោមញាតពុទ្ធបរិស័ទនេះគឺជាហោហែហើយជាជួយទាំងអស់គឺមហាសាលយើងធំទលំទលាយថ្ងៃនេះយើងនិយាយបានពេញថ្ងៃស្អែកយើងបាននិយាយទេប្រយោគដល់ទាំងអស់យើងរកធំយើងឈរផងថ្ងៃស្អែកនេះហើយថ្ងៃនេះយើងបាននិយាយក្នុងមហាសាលថ្ងៃស្អែកទាំងបាច់និយាយទេយើងហើយរៀងរាត់យើងមិនមាននិយាយទេតែកតាយើងតើហើយយើងរកទៀតហ្នឹងរកមិនទាន់ហ្នឹងអានេះគឺតែយើងមិនបានពីទេឆ្នាំហ្នឹងនៅមហាសាលខាងជើងតលៃហើយសូមជួយដល់អស់គ្នាមកដើម្បីយើងនឹងបានមានសភាក្រើនហើយក៏ខក្រើនក៏ខអានេះគឺថានៅនេះក៏សែគូកំពុងតែរៀបចំខែស្អែកទៅកាត់ក៏សែគូសែគូក៏បានអលោកមកកាន់មហាសាលហើយអានេះគេថាដឹកនាំដោយត្រៃទេសជាវត្តកងជុំនៅសក្រមព្រះអង្គនឹងចាត់ចែងក្នុងកម្មវិធីកាត់ខ្សែពូនេះឥឡូវខ្សែពូនេះក៏យកមកកំតល់ដើម្បីធ្វើកិច្ចសួតមន្តដែរហើយនៅរឿងព្រះត្រៃនេះហើយនិយាយតាមមើលទៅថាក្នុងកម្មវិធីនេះនឹងយើងរៀបចំចាត់ចែងថ្ងៃស្អែកយើងរៀបចំឥឡូវសេបោមកកំពតទុកក្នុងនៃមហាសាលហើយឥឡូវក្នុងកិច្ចការកំពតនេះសូមប្រស្ទឹងប្រសងយើងឲ្យជួយចាត់ចែងកំពតទីណាឲ្យសមរម្យមិនគាត់តែយើងនឹងចាត់ចែងក្នុងគណៈកម្មវិធីកសែបោនេះគឺថាយើងនឹងរៀបចំបណ្ដោះអាសន្ននឹងហើយថ្ងៃស្អែកយើងនឹងមានវិធីមានកម្មវិធីហើយចាត់ចែងដង្ហែទៅតាមទិសពីវេលារបស់ផងយើងដែរឥឡូវកុំអោយពីវេលាយឺតយ៉ាវកន្លងផុតទៅទៅទីសូមជាថ្មីម្ដងទៀតសូមបវរអនាទិញចាត់ចេតាទាំងអស់ដែលបានអញ្ជើញមកហើយសូមជួយយកកាន់មហាសាលដើម្បីយើងនឹងរៀបចំក្នុងកម្មវិធីបានរបស់ផងយើងហើយមានសភាពល្អយើងគឺថាយេតាពុទ្ធបរិស័ទចំណោះវត្តយើងតបហ្នឹងបើនៅទីណាក្ដីសូមជួយមកកាន់នៃមហាសាលដើម្បីយើងមិនរៀបចំកម្មវិធីនមស្ការប្រតិណត្រៃហើយសូមជួយតាក់ទងលោកតាសឹងឡំផងហើយអញ្ចឹងទេស
សូមរៀបចំសិលាធរដាក់ខ្សែមូរួចហើយសូមជិញលោកតាឯទៀនធូបធូបកិច្ចនមស្ការជិញសូមជិញលោកតាព្រះអាចារ្យអានិមត្រឹមក្នុងទីនេះដែលថាជាអាចារ្យតេតៈផងហើយក្នុងពេលនេះនិតជាអាចារ្យព្រះអាចារ្យខាងដើមសូមចាំមហាសាលសូមជិញលោកតាដើម្បីអ្នកនាំយេតាទាំងអស់ធ្វើកិច្ចនមស្ការប្រតិណប្រាយជាងសូមជិះលោកតាហើយកាត់ជិះនឹងកដែលកាត់ជិះនឹងកដែលហើយយកកាមីក្រូឲ្យយកកាមីឲ្យកាត់មីក្រូជាចាប់សូមគោរពនៅគុណបិណ្ឌបរតនកាយនៅឯទីទីពឹងទីរលឹករបស់ផងយើងជាអ្នកកាន់ព្រះពុទ្ធព្រះពុទ្ធសាសនាបន្តជាងសូមតាំងចិត្តឲ្យបានមរិយាដើម្បីឲ្យគោរពទួកិច្ចមកស្ដារអ្នកខ្លួនតទៅសូមគោរពនឹងចេញពេលចាស់នួយដល់នួយជ្រុងនោះពេលស្ជាស្វ័យប្រវត្តិកំរាសាតទៅអញ្ចឹងអត់មកប្រកបទៅតាមសេចក្តីចិត្តបីទូកិច្ចវត្តពិសមកំពុទ្ធជាបរមគ្រូនៃយើងអញ្ចឹងឯងសូមប្រកបចេញអបកាសវន្តិអមមេបន្តេបកកវិតបង្ខបរាតង្មេបន្តេមកជាបាទ
สบายออกเนี่ยมาว่าอรหันต์แต่คนนาสังยอดตังควรตังเตระตังจะควรตังเอกแม้ให้จักกา